ថ្មីទៀតហើយបងប្អូនទាំងអស់គ្នាតែថ្មីនេះគឺពិតជាមានគុណភាពប្រសើរខ្លាំងមែនតើចានៅក្នុងដៃនេះខ្ញុំនេះគឺជាម៉ាស៊ីន Frag Pro brand របស់ Candela មកពីប្រទេស Mexico original ចាដែលមាន power 1550ដែលអាចជួយជំរុញឲ្យកោសិកា collagen ដែលកពិតកពិត acne scar ឬក៏ stretch mark ឬក៏ surgical scar អីហ្នឹងដែលជាស្នាមស្នាមក្រោយការវះកាត់ស្នាមខ្មោចនៅលើមុខស្នាមដោយសារដាច់ដាច់រលាត់ឬក៏ស្នាមយូរឆ្នាំយ៉ាងណាក៏ដោយក៏ម៉ាស៊ីននេះអាចជួយជំរុញឲ្យ collagen និងកោសិកាដែលរលោងរលាស់ដែលក៏ពិតនឹងអាចវិលត្រឡប់មករកសភាពល្អប្រសើរវិញអាចឆេងពណ៌ពីពណ៌ដែលខ្មៅក្រិនកម្ៅហើយស្អាតនឹងក៏អាចប្រែមកទៅជាមានសំណើមហើយពណ៌នឹងសស្រស់ថ្លាដែរអញ្ចឹងអ្នកដែលគាត់មានបញ្ហាវិបត្តិស្បែកនឹងគ្រើមកម្ៅស្នាមក្រិនក្រាំងយូរឆ្នាំអាចធ្វើជាមួយនឹងម៉ាស៊ីន Frag Pro brand របស់ Candela នេះបានចាហើយដោយសារតែអ្នកគ្រូពេទ្យមានការបដិញ្ញាចិត្តដែលផ្ដល់ជូននៅលទ្ធផលដល់អតិថិជនគ្រប់គ្នានោះហើយបានជាធ្វើឲ្យ Dr. Boo តែងតែពំនាំយកមកម៉ាស៊ីនថ្មីថ្មីជានិច្ចយកមកធ្វើជូនអតិថិជនដើម្បីឲ្យទទួលបានប្រសិទ្ធភាពពិតៗដូចដៅដូចសាក់ដោយការដែលបំបត្តិអាចម៍រុយជាដើមចាពីព្រោះថាកន្លងមកគឺអ្នកគ្រូពេទ្យតែងតែប្រើប្រាស់ជាមួយនឹងម៉ាស៊ីន original មកពីអាមេរិក original មកពីកូរ៉េឥឡូវនេះគឺ original មកពីខាងប៉ែកអឺរ៉ុបម្ដងចាអញ្ចឹងអ្នកដែលមានបញ្ហាសង្វារក្តីបញ្ហាទៅលើស្នាមខ្មោចឬក៏ស្នាម surgical scar បន្ទាប់ពីការវះកាត់ហើយអីហ្នឹងអាចធ្វើជាមួយនឹងម៉ាស៊ីន Frag Pro នេះបានអូបញ្ហាមួយទៀតអ្នកទាំងអស់គ្នាអ្នកដែលគាត់មានស្លាកស្នាមក្រោយការវះកាត់បន្ទឹងស្បែកមុខណាចានៅមាននៅតាមសៀតស្ការឬក៏ជើងសក់ឬកន្លែងណាដែលបងប្អូនមិនពេញចិត្តអាចអញ្ជើញមកធ្វើជាមួយនឹងសេវាកម្មម៉ាស៊ីន Candela នេះបានគឺពិតជាទទួលបានប្រសិទ្ធភាពជាក់ជាមិនខាន។